ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកពីបង្រៀនអំពីវិធីកាត់តរូប AI ណាបងប្អូនចាដំបូងឡើយគឺយើងចូលទៅកាន់ TikTok ខ្ញុំវាយពាក្យថា AI viral generate ចាហើយបន្ទាប់មកវានឹងចេញរូបបែបនេះយើងមើលទៅសិតតែ AI generate ទាំងអស់ប៉ុន្តែវាមានចំណុចសំខាន់របស់វាដូចថារូបខ្លះអញ្ចឹងវាមាន description នៅពីក្រោមចាហើយរូបខ្លះវាមានតែដូចរូបនេះអញ្ចឹងវាមានយើងគ្រាន់តែថត screenshot វាអញ្ចឹងមកចាហើយបន្ទាប់មកទៀតយើងចូលទៅកាន់ photo យើងកន្លែងចុចកន្លែង scan ចាយើង scan យកតែពាក្យណាដែលយើងអាចដាក់ទៅក្នុង Gemini របស់យើងបានអញ្ចឹងណាបងប្អូនចាយើងចុចពាក្យប៉ុណ្ណឹងមកចាយើង copy ហើយបន្ទាប់មកយើងចូលទៅកាន់កម្មវិធី Gemini ម្ដងទៀតចាហើយបន្ទាប់មក add ដាក់ gallery ហើយយើងដាក់រូបភាពរបស់យើងមួយមកបងប្អូនចាខ្ញុំដាក់រូបហ្នឹងហើយបន្ទាប់មកទៀតខ្ញុំផា information ដែលខ្ញុំ copy មិញហើយបន្ទាប់មកវានឹងធ្វើការ generate ជូនបងប្អូននេះចាហើយឥឡូវនេះវាកំពុងតែដើរបន្តិចទៀតវានឹងចេញរូបភាពដូចខ្ញុំដាក់បង្ហាញជូនអញ្ចឹងណាបងប្អូនចាហើយបងប្អូនចង់បានរូបអីគឺបងប្អូន copy description របស់គេតាមនឹងអញ្ចឹងទៅណាបងប្អូនចាអរគុណច្រើនជម្រាបលាបាយបាយ